បាញ់ខ្ញុំយើងស្គមតោះបើខ្ញុំបង្ហាញមើលទីថ្ងៃនេះជាប់ប្រឹងដល់ក្រោយមិនមែនប៉ះអើអូសិតតែឈ្មោលបងអើយមកអាស៊ីម្ដងអាខានមើលយូរអូស៊ីម្ដងព្រះស៊ីម្ដងអើអត់មានសម្អាតភ្លើងទេអូបងឡើងដល់កោឡើងឡើងច្រើនណាស់ខ្ញុំអានេះវាវាឈ្មោះណាទៅសបោតាក់វាមកដល់លេងទៀតអញ្ចឹងបាទឯងខោអូណាញ៉ាំមកដល់ស្ដាច់ចូលទៅយកនេះមកនេះទៀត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 បាទខ្លុំផ្សែងតិចបងថ្ងៃលោតិចតិចតិចខ្ញុំឈន់នេះតិចហ្នឹងខ្ញុំឈន់តាខ្ញុំឈន់ថាខ្ញុំតិចអូនក្តៅកូនទៅទៀតច្រើនណាបាទតោះខ្ញុំទៅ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